ទសនិកជនជាទីមេត្រីបើតាមការបញ្ជាក់ពីអាញាធិរវិ ਨੇ ស៊ុអេឡានាថ្ងៃសុក្រសប្តាហ៍នេះបានឲ្យដឹងថាវ៉ាសាំងប្រឆាំងកូវីដ19របស់រុស្ស៊ីត្រូវបានដឹកមកដល់វេ ਨੇ ស៊ុអេឡាហើយដើម្បីរៀបចំធ្វើតេស្តចុងក្រោយ អញ្ញាធិវិនិច្ឆ័យលើលាននៅថ្ងៃសប្តាហ៍នេះបានទទួលវ៉ាក់សាំង Sputnik V ប្រឆាំងទៅនឹង COVID-19 ដំបូងបង្អស់របស់ប្រទេសរុស្ស៊ីរ៉បផាន់ដូសដែលបានប្រកាសថានឹងក្រុងចាប់ផ្ដើមធ្វើទេស្ទលើវ៉ាក់សាំងទាំងនេះដំណាក់កាលទី3គឺដំណាក់កាលចុងក្រោយនៅក្នុងប្រទេសអាមេរិកឡាទីនមួយនេះតែម្ដងនេះបតាមការចេញផ្សាយរបស់ព័ត៌មាន Jensen Hua នៅថ្ងៃសៅរ៍ទី3ខែតុលាឆ្នាំ2020បើតាមអញ្ញា តូវីណេស៊ុយអេឡាវ៉ាក់សាំងខូវីដ19ចំនួន2000ដូសបានទៅដល់អាកាសយានដ្ឋានអន្តរជាតិស៊ីម៉ុនបូលីវ៉ានៃទីក្រុងម៉ៃឃ្វេតឆាដោយអនុប្រធានធិបតីវីណេស៊ុយអេឡាលោកស្រីដេលស៊ីរ៉ូត្រីហ្គេសបានធ្វើការដឹកជញ្ជូនវ៉ាក់សាំងទាំងនេះថាជាប្រតិការប្រវត្តិសាស្ត្រនិងបានបង្ហាញការសាទរថាប្រទេសវីណេស៊ុយអេឡាគឺជាប្រទេសទីមួយនៅក្នុងតំបន់ដែលបានចូលរួមនៅក្នុងការធ្វើតេស្តវ៉ាក់សាំង Sputnik V នេះនៅដំណាក់កាលទី3និង

តំតំនិងនោះផងដែររដ្ឋមន្ត្រីក្រសួងសុខាភិបាលវីណេស៊ុយឡាលោក Carlos Alvarado ក៏បានមានប្រសាសន៍ថានៅក្នុងខែនេះយើងនឹងចាប់ផ្តើមធ្វើទេវ៉ាសាំង Sputnik V ដំណាក់កាលទី3គឺចុងក្រោយដោយចាប់ផ្តើមធ្វើឡើងពីរដ្ឋធានី Caracas នៃប្រទេសវីណេស៊ុយឡាទៅហើយបន្តពីការធ្វើទេវ៉ាសាំងទាំងនេះទទួលបានជោគជ័យអាញាធូននឹងចាប់ផ្តើមធ្វើការជាមួយនឹងប្រទេសរុស្ស៊ីបន្ថែមទៅលើការពង្រឹងរោងចក្រវ៉ាក់សាំងនៅក្នុងទីក្រុង Caracas នៃប្រទេស ដែលយូរឡាសម្រាប់បំពេញការវិក្កយបវ៉ាសាំងនិងបន្តការផលិតវ៉ាសាំងដែលមានប្រសិទ្ធភាពបន្តទៀតគូបញ្ជាក់ផងដែរថាបើតាមការបញ្ជាក់ឲ្យដឹងពីលោកអアルវ៉ារ៉ាដូនៅពេលដែរការធ្វើテសលើងវ៉ាសាំង Sputnik V ដំណាក់កាលទី3នេះត្រូវបានបញ្ចប់ដោយប្រសិទ្ធភាពនិងសុវត្ថិភាពទាំងនៅក្នុងប្រទេសរុស្ស៊ីនិងប្រទេសវីណេស៊ុយឡាដំណើរការផលិតទรงត្រីធំនិងចាប់ផ្ដើមសម្រាប់ផ្ដល់ជូនទៅដល់ប្រជាពលរដ្ឋជាច្រើននៅទូទាំងប្រទេស